សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានខជាមួយនឹងសាច់ជ្រូក3ជាន់ណាណែមួយឆ្នាំងបងប្អូនទាំងគ្នាតែខ្ញុំញ៉ាំចិត្តអស់ហើយ ថ្ងៃហ្នឹងញ៉ាំតែ3នាក់ដោយសារគ្រួតមកបង ហ្នឹង ពុត ហើយ មកមែន គ្រូរវល់ថ្ងៃហ្នឹងគ្រូគាត់រវល់ រវល់ហ៎ ចាហើយញ៉ាំតែ3នាក់ឯងសំខាន់គ្រូអត់មកមិនសាច់ជ្រូក3ជាន់ញ៉ាំទៀតណា មកឥឡូវយើងថែមចិត្តហ្នឹងព្រោះអីញ៉ាំមិញញ៉ាំម្សាយ មិនញ៉ាំហើយ មិញញ៉ាំម្សាយតែឃ្លានទៀតហ៎ឆ្ងាញ់ទឹកដៃ ញ៉ាំហើយដូចនៅច្រើន ទេ ស្លលំពេញមួយឆ្នាំងហ្នឹងឥឡូវសាមិនតិចហ្នឹង មើលទឹកក៏ដឹងនេះ ហើយថ្ងៃហ្នឹងអត់ទៅផ្សាយព័ត៌មានទៀតហើយ អឺ អត់ទេ ថ្ងៃហ្នឹងអត់មានណាគេលោតទឹកស្លាប់ខ្លួនទេ អត់មានណាគេលោតទឹកទេ ឬមួយក៏ញ៉ាំហើយទៅចាញ់ផ្សាយទៀត អត់ទេទេទេ អត់ហើយ អត់ទេ ចាញ់ពី page សិច តើ មកខ្ញុំបងប្អូន តើតាដៃកាមេរ៉ាទៅលោតទឹកមកបានខ្ញុំឡាយទៀត ខ្ញុំគឺផ្សាយចេញពី page សិចញញឹម សិចញញឹម អញអង្គុយឡើងកថាសិលជាងគេមកហូបអីចឹងតែថាពីណាចូលចិត្តជាងគេមកដាក់ឲ្យត្រង់ត្រង់តិចមកឮថាឆ្ងាញ់ខ្លាំងហ៎ ចូលចិត្តទាំងអស់ហ្នឹង នួន ឆ្ងាញ់ហ្មងចា អូឆ្ងាញ់មកគេមែនតើណោះ បងប្អូនអើយ ជាតិណោះចង់ចង់ស្រក់ទឹកមាត់មិនទេនេះហែវនេះ ហើយអី រៀបបាយនឹងហែវអីគេ ឃើញអូនញ៉ាំហ្មងហែវ គ្នាហែវបាយដល់ណាដល់ណីទៀតហើយ មិនត្រូវហែវអូ គេមានតែទឹកមាត់ចេះចាញ់មកមិនដឹងឯនេះ ណែចាយ slow ណាធំបាន ធំបានដែរនេះ ថ្ងៃណាបងប្អូនអើយជាតិហ្មង អូមកភ្នែកញជាតិមែនតែវាជាតិដាក់អស់ម្ដុំហ្នឹងទៅណា អត់បាន ទៅដាក់ពុបពុបមកទៅពៀយកទៅពៀយកមក វាងូទៅវាចាប់ជាតិ មាត់វាជ្រុយហ្នឹងបកែខាងទៅពៀហើយ បានបានមកសាប់ ឆ្ងាញ់ហី ណា ជាតិហើយខ្ញុំឃ្លានមែនតែឃើញ បានមកញ៉ាំមក កាមេរ៉ាមកញ៉ាំ ខ្ញុំឃ្លានដែរណោះ ឃើញ ឃ្លានមែនតា ឃើញអីគេ បាយ ដៃកាមេរ៉ាដូចនេះនេះ បាយមែន ឃ្លាន ឃើញដងឲ្យហែវមែន ចំណែកដាក់ម៉ាត់ ដងខ្ញុំផឹករងថ្ងៃហ្នឹងផឹកដងវាសុខភាពល្អ ខ្ញុំចង់ញ៉ាំទឹកដោះគោចង់ញ៉ាំដូង ឆ្ងាញ់ ឆ្ងាញ់ ខ្ញុំដូចស្វិតមិនហ្នឹងទាញយកបាក់ទាញហើយណោះឆ្ងាញ់តែអស់មកម្ដុំហ្នឹង វាស្វិត ស្វិតមែនអឺហើយអានួនអត់ទៅមើលគេលួតទឹកលួតអីទៀតថ្ងៃហ្នឹង កូនយំឲ្យឡាយទៅមើលគេលោតហ្នឹង កូនយំមួយកូនមួយហើយក ូនមួយអីកូនមួយកូនពីរអី កូនពីរហើយជុំកូនពីរដូចរៀងនៅ ណ៎អី សំនួនមកគេនេះ កូនពីរហើយហើយសំខាន់ប្តីងាប់ចោលទៀតយល់អត់ ងំម៉ាយ ការបានការបានមួយខែប្តីងាប់ចោល ហើយសាហាវមែនប្តីមួយខែកូនពីរ កូនពីរសាហាវ ទៅមកទៅមួយគ្នា លូ អត់ព្រោះហ៎ សង្ស័យកូនបានមកខួបហើយបានការហ្នឹងយ៉ាងនេះ ទេអេអានួនតបអាធុងប៊ូ លើសម៉ែ លើមែន មិនមែនទេលួយថាការហើយការហើយហ្នឹងមានកូនហើយអាពេលហ្នឹងដឹងថាមានកូនមួយខែយល់ទៅបានប្តីងាប់ហើយទៅកូនភ្លុយទៀត អូចឹងមែន គេហៅថាអត់សល់អត់ ក្នុងពោះមែន ហ្នឹងហើយ អូទៅបញ្ជុលនេះមិនដូចនិយាយរឿងលើសហើយណោះ ហ្នឹងហើយ តែមិនហូបតទៀតទេទៅវិញណា អត់ហូបសិនទេ ត្រូមើលចេញផ្សាយព័ត៌មានទៀត ហូបសិនទៅមានកម្លាំងឡាយព័ត៌មាន ទៅមិនចាំត្រូអីហូបផ្សេងអាហ្នឹងរបស់ឆ្ងាញ់អត់ហ៊ានហូបទេទៅវិញហូប ឆ្ងាញ់ណាស់ ទៅវិញទេចាំ អើ